កាត់ចូលមកក្នុងអស់នេះមក ដាក់ឆត់ដីគេដាក់ជាខាងទៅ ដាក់ទៅខាងវិញអូទៅគៀនមក ដាក់ខាងគេដាក់ខាងអត់អី សូ ដាក់នោះ មអនុមោទនីបាទខិតខិតឲ្យចិត្តប្រសងមកដើម្បីយើងសួរប្រគិនលោកបាទចូលឲ្យគិលោកមក បានទុកនោះ ណាខិតឲ្យគិលោកហ្នឹងហើយសូមតាំងចិត្តដើម្បីឧទ្ទិសបុណ្យកុសលជូនដល់បុព្វការីជនលោកនិងគុណទាំងអស់គ្នាអត់ប្រគិនឥឡូវទេ ចាំតិចទៀត ចាំវេទីសាចាំថាសាធុណាជ័យោសុខោលាភូជ័យោសុខោលាភូ សាធុ ជ័យោសុខោលាភូ សាធុ ថាតាមខ្ញុំហេនមោសិនតោះមួយចតអស់ទៅទៅបាទនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សនមោតាសៈភគវៈតោសម្ពុទ្ធស្សនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សឧកាសៈ កាសៈ ថាតាមទាំងអស់គ្នាហ្នឹងហើយឧកាសៈ ឧកាសៈ មយ៉ាងផន្តិ យ៉ាងផន្តិ អ៊ីមានិ អ៊ីមានិ ខាតនិយៈ ខាតនិយៈ ភោជនយាតិនិ ពុជនិយាតិនិ សច្ចេត្វា សច្ចេវា សង្ឃសៈ សង្ឃសៈ ទីមៈ ទីមៈ សាធុផន្តិ សាធុផន្តិ សង្ឃូ សង្ឃោ អ៊ីមានិ អ៊ីមានិ ខាតនិយៈ ខាតនិយៈ ភោជនយាតិនិ ពុជនិយាតិនិ បដកណ្ហតោ តកមហតោ អមហាកាំង អមហកាំង មេត្តាបេតោ មេត្តាបេតោ អាទិណੰ អាទិណੰ គុណវន្តនញ្ចា គុណវន្តានញ្ចា ញាតិកានញ្ចា ញាតិកានញ្ចា អមហាកញ្ចា អមហាកញ្ចា ទីខរតាំង ទីខរតាំង អត្ថាយៈ អហាយៈ ហេតាយៈ ហេតាយៈ សុខាយៈ សុខាយៈ បពិត បពិត ប្រសងដ៏ចម្រើនហើយ សង្ឃដ៏ចម្រើនហើយ ខ្ញុំប្រកាសណាទាំងឡាយ ករណាទាំងឡាយ បានចាត់ចែងហើយ បានចាត់ចែងហើយ នៅចង្ហាន់បណ្ណាបាត នៅចង្ហាន់បណ្ឌបាត ព្រមទាំងគ្រឿងបរិខាទាំងឡាយនេះ ព្រមទាំងគ្រឿងបរិខាទាំងឡាយនេះ យកមកតម្កល់ទុក យកមកប្រកបទុក នៅក្នុងគេហដ្ឋាន នៅក្នុងគេហដ្ឋាន ហើយខ្ញុំបករណាទាំងឡាយ ហើយខ្ញុំករណាទាំងឡាយ សូមវេប្រគេន វេប្រគេន ចំពោះប្រសង្ឃ ពោះព្រះសង្ឃ បពិត បពិត សង្ឃដងចម្រើនហើយ ដ៏ចម្រើនហើយ ពេញអង្គមួយខ្ញុំបករណាទាំងឡាយ ករណាទាំងឡាយ សូមឧទ្ទិស សូមឧទ្ទិស នៅចង្ហាន់បណ្ណាបាត នៅចង្ហាន់បណ្ឌបាត ព្រមទាំងគ្រឿងបរិខាទាំងឡាយនេះ ព្រមទាំងគ្រឿងបរិខាទាំងឡាយនេះ ជូនចំពោះ ជូនចំពោះ ទៅដល់ដួងវិញ្ញាណក្ខន្ធ ដល់ដួងវិញ្ញាណក្ខន្ធ បុព្វការីជន បុព្វការីជន លោកអ្នកដ៏មានគុណ លោកអ្នកដ៏មានគុណ របស់ខ្ញុំប្រការណា របស់ខ្ញុំករណា មានមេដាបៃតា មានតាបៃតា ជីដូនជីតា ជីដូនជីតា គ្រូឧបជាយាចា គ្រូជាយាចា គ្រូសំណុំសង្វា គ្រូសំណងសង្វា គ្រូដង្កែវកំណើត គ្រូដង្កែវអំណាច គ្រូបាជីខាងឪពុក គ្រូបាជាខាងឪពុក ខាងម្ដាយ ខាង ខាងជីដូន ខាងជីដូន ខាងជីតា ជីតា គ្រូរបៀន គ្រូរបៀន ខាងឪពុក ខាងឪពុក ខាងម្ដាយ ខាង ខាងជីដូន ខាងជីដូន ខាងជីតា តា គ្រូអរិយ គ្រូអរិយ ខាងឪពុក ខាងឪពុក ខាងម្ដាយ ខាង ខាងជីដូន ខាងជីដូន ខាងជីតា ជីតា គ្រូជួ គ្រូជួ ខាងឪពុក ខាងឪពុក ខាងម្ដាយ ខា ខាង ង ជីដូន ខាងជីដូន ខាងជីតា ជីតា កងម៉ា កុមា បុព្វបុរស បុព្វបុរស ដូនតា តា ញាតិកាទាំងអស់ ញាតិកាទាំងអស់ ក្នុងសង្សារវដ្ត ក្នុងសង្សារវដ្ត សូមអនុមោទនា សូមអនុម មោទនា ចូលសម្គាល់នៅ ចូលសម្គាល់នៅ ចង្ហាន់បណ្ណាបាត ចង្ហាន់បណ្ឌបាត ព្រមទាំងគ្រឿងបរិខា ព្រមទាំងគ្រឿងបរិខារ ទាំងឡាយនេះ ទាំងឡាយនេះ ថាទុកបីដូច ថាទុកបីដូច ជារបស់នៃខ្លួន របស់នៃខ្លួន ហើយសូមអនុមោទនា ហើយសូមអនុមោទនា ទទួលយកចោះ ទទួលយកចោះ លុះអនុមោទនា លោកអនុមោទនា ទទួលយករួចហើយសូមឲ្យរួចរំដោះ សូមឲ្យរួចរំដោះ ចាកទុកទោស ចាកទុកទោស នៅកម្ពុជា នៅកម្ពុជា វីរា វេរា ទាំងឡាយទាំងពួង ទាំងឡាយទាំងពួង សូមឲ្យបានសម្រេច សូមឲ្យបានសម្រេច នៅសម្បត្តិទាំងឡាយ3ប្រការ សម្បត្តិទាំងឡាយបីប្រការ គឺសម្បត្តិមនុស្សមួយ សម្បត្តិមនុស្សមួយ សម្បត្តិទេវតាមួយ ទេវតាមួយ សម្បត្តិព្រះនិព្វានមួយ ព្រះនិព្វានមួយ ដោយសំគួរ ដោយសំគួរ តាមសេចក្តីប្រាថ្នា សេចក្តីប្រាថ្នា របស់បុព្វការីជន របស់បុព្វការីជន លោកអ្នកដ៏មានគុណ លោកអ្នកដ៏មានគុណ ទាំងឡាយនោះចោះ ទាំងឡាយនោះចោះ ដោយអំណាច ដោយអំណាច ផលឡាអានិសង្ឃ ផលឡាអានិសង្ឃ ដែលយើងខ្ញុំទាំងអស់គ្នា ដែលយើងខ្ញុំទាំងអស់គ្នា ជាបងជាប្អូន ជាបងជាប្អូន ជាកូនជាចៅ